ូចខូចម៉េះញោមអើយខូចណាស់ព្រមអ្នកម្ដាយក្នុងផ្ទះចុះសិនអ្នកមានដូចគ្នាមួយខាងនេះក៏សថៃខាងនោះក៏សថៃមែនទេញោមមានរឿងអីទៅក្រអញ្ចឹងអ្នកម្ដាយបើតាធ្វើអីមិនពេញចិត្តនាងសុជាតាហ្នឹងជេអែងយកតាណាអស់ទេថ្ងៃថ្ងៃអង្គុយវិជេមីនេះមីនោះអានេះអានោះចង់ជេគេតែមនុស្សទម្លាប់ជេបើអត់ជេមួយថ្ងៃលំមោះមាត់វិញមាត់បើអត់ជេតជេរាល់ថ្ងៃមកមិនស្រួលហ្នឹងហើយកាលៈហ្នឹងតែត្រូវជេជេកាលៈហ្នឹងទៀតអញ្ចឹងហើយស្ដីកាលៈញាតិខ្ញុំដែលស្ដាប់រឿងរបស់កាលៈតែអាធ្លាប់ទេសនានោះហ្នឹងហើយគាត់ហ្នឹងពីដើមមិនចេះតែស្ដាប់ធម៌ទេដល់ឪជួលមែនទេរឿងហ្នឹងមិនអញ្ចឹងហ្នឹងហើយចាំទេមានចាំទេដាក់តែរៀងចាំចាំតិចចាំចាំតិចទៀតបើហ្នឹងហើយឲ្យតែកូនឯងទៅស្ដាប់ធោះឲ្យជួលឲ្យតែទៅស្ដាប់យូរទៅដល់ពេលសម្រាប់ធោះលែងជួលខ្មាស់គេឲ្យឯងជួលសោះមកលែងយូរសម្រាប់សោតាទៅតែនេះនិយាយរឿងបានប្រពន្ធនេះសជាតានេះហើយជាទូទៅផ្ទះរបស់សោអាណាតបិនតែងតែនិមន្តភិក្ខុសង្ឃមកឆាន់រាល់ថ្ងៃដូចថ្មធ្លាប់លើកឡើងពីមុនមកអញ្ចឹងដល់ពេលថ្ងៃមួយព្រះក៏ព្រះអង្គយាងមកហើយក៏ចាត់ចែងចង្ហាន់ប្រគេនព្រះសង្ឃហើយនិមន្តព្រះអង្គសម្ដែងធម៌ស្រាប់តែរៀបសម្ដែងធម៌នាងសុជាតានៅក្រោយនោះជេរលបើកចេញមករំហងខ្ញុំព្រះអង្គរៀបទេសនាទៅហើយនោះនាងឯនេះជេរពីក្រោយមកជេរអ្នកម្ដៅជេរអីនោះជេរកាលៈអីចឹងអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះឮសំឡេងជេរចឹងព្រះអង្គអត់ទាន់សម្ដែងធម៌ទេហើយព្រះអង្គសួរណាថាបិណ្ឌណាចង់សួរថាមនុស្សលោកសេដ្ឋីតើសំលេងអីនៅខាងក្រោយនេះឮដូចព្រៀនបងត្រីចែកត្រីគ្នាមិនត្រូវនេះអាព្រៀនបងត្រីចែកត្រីគ្នាមិនត្រូវហ្នឹងបើឆ្លោះគ្នាញ៉ៃញ៉ែមែនទេញោមចែកត្រីគ្នាត្រូវបានអណាថាបិណ្ឌទូលថាបបិទ្ធព្រះអង្គតាមពិតសំលេងនេះកូនប្រសាខ្ញុំព្រះអង្គប្រាប់ត្រង់អញ្ចឹងពោសួរត្រង់ដែរនាងកាចណាស់ព្រះអង្គហើយកាចណាស់មិនដូចឧបាសិកាវិសាខាទេកាចណាស់ឥឡូវតថាគតសូមជួបនាងនឹងបន្តិចចាំទេសនាអញ្ចឹងអាណាថាបិណ្ឌក៏ឲ្យគេទៅហៅនាងសុជាតាមកថាព្រះអង្គឲ្យជួបអូឮព្រះអង្គភ័យហ្មងនាងនោះណាញោមពួកស្គាល់ព្រះអង្គដឹងបុណ្យដឹងបាបចេះចាត់ចែងទានទាំងអស់បើទោះតែរឿងឆ្នាស់ពេកហ្នឹងហ្មងចឹងក៏រៀបចំខ្លួនលើព្រះឲ្យហៅនាងនឹងមកនោះរៀបចំខ្លួនពីក្រោយមកស្អាតបានមកដល់មុខព្រះអង្គថ្វាយបង្គំព្រះអង្គណាហើយព្រះអង្គសួរម្នាលនាងសុជាតាភរិយានៅលើលោកនេះមាន7ពួកទី1វគ្គកាភរិយាភរិយាស្មើនឹងអ្នកសម្លាប់ទី2ចៅរៃភរិយាភរិយាភរិយាដូចចៅទី3អាយាភរិយាភរិយានឹងគឺដូចដោយម្ចាស់ណាដូចម្ចាស់ទី4មេត្តាភរិយាភរិយានឹងគឺស្មើនឹងម្ដាយទី5ភកនិភរិយាភរិយានឹងគឺស្មើនឹងប្អូនស្រីទី6សក្ខីភរិយាភរិយានឹងស្មើនឹងសម្លាញ់ទី7ទាសីភរិយាភរិយាផ្ញើស្មើនឹងអ្នកម្រើក្នុងផ្ទះមនាលនាងសុជាតាតើភរិយា7ពួកនេះនាងជាភរិយាមួយណាសួរអញ្ចឹងញោមញោម
សួរចឹងសួរអញ្ចឹងហើយចាំមើលនាងនឹងឆ្លើយថាម៉េចមិនមែនចាំមើលចាំស្ដាប់មើលមើលអើចាំស្ដាប់មើលតែគាត់ឆ្លើយថាម៉េចឥឡូវស្វាអធិប្បាយប្រពន្ធនឹងសិនកុំអាទៅមុខនិយាយរឿងប្រពន្ធសិនអញ្ចឹងសុំប្រពន្ធទាំងឡាយស្ដាប់ទាំងអស់គ្នាបើប្រពន្ធទាំងឡាយឲ្យតែឈ្មោះថាប្រពន្ធបើព្រះអង្គសំដែងអញ្ចឹងទី1វៈធៈកាភរិយាវៈធៈកាវធណស្រាវៈធៈកាហើយនៅខាងមុខភរិយាអញ្ចឹងមកបើវៈធៈកាភរិយាប្រពន្ធដូចជាអ្នកសម្លាប់ប្រពន្ធនឹងស្មើពេជ្ឈឃាតញោមតើពេជ្ឈឃាតអញ្ចឹងប្រពន្ធនៅក្នុងលោកនេះព្រះអង្គថាមាន7ហ្នឹងអញ្ចឹងទី1ប្រពន្ធដោយពេជ្ឈឃាតស្មើអ្នកសម្លាប់ដូចតែពេលខឹងម្ដងចង់ស៊ីសាច់ប្តីញោមតើមើលរោដូចតែអញអត់មិនបានឥឡូវហ៎ឯងណែអ្នកអាហ៊ីហឹងហ្នឹងណាគឺថាស្មើអ្នកសម្លាប់មែនទេញោមណោះអ្នកសម្លាប់វាមិនដែរណាញោមចង់សម្លាប់បងដល់វាមិនដែរអញ្ចឹងគឺវាស្មើអ្នកសម្លាប់គឺអញ្ចឹងណាហឺហឺហ្នឹងអត់ស្រួលទេយើងត្រៀមខ្លួនហើយទៅប្តីប្រុចបាយក្រៅអញ្ចឹងទី1ណាប្រពន្ធស្មើចាស់ស្មើពេជ្ឈឃាតហើយញាតញោមក្នុងលោកហ្នឹងមានទេប្រពន្ធអញ្ចឹងមានទេមានចុះបើព្រះអង្គអ្នកសំដែងទៅហើយហ្នឹងមែនអត់ទេណាមែនទេញោមណោះប៉ណ្ណឹងចាំមើលប៉ះញោមណាប្រពន្ធទីប្រមាណទី2ចៅរៃភរិយាប្រពន្ធដូចចៅអញ្ចឹងចាស់ដូចចៅអញ្ចឹងលាក់លៀមលួចប្តីយកប្រមាណមកលាក់ប៉ុណេះលាក់ប៉ុណោះលាក់ប៉ុណេះលាក់ប៉ុណោះចាយវាយក៏ប្រាប់ឯងថាច្បាស់លាស់ហ្នឹងអាហ្នឹងប្រពន្ធចៅញ៉ាំមានប្រពន្ធចៅហ្នឹងលាក់ហ្នឹងហើយហ្នឹងមានបើមានណាដើមចេះអត់ទេញោមមានថាមិនចេះអត់ទេប្រពន្ធចៅមែនទេញោមណាបើហ្នឹងហ្នឹងនិយាយឲ្យតាលាក់ពាក្យតាលាក់គឺចៅហើយចៅហើយអាលាក់សំដីអាលាក់របស់សោះចៅហើយអាហ្នឹងបើយើងក្រោយបើដឹងអញ្ចឹងយើងប្រាប់តែអើយអូនចៅមែនប្តីសួរអញ្ចឹងហៅហៅប្រពន្ធអញ្ចឹងបានត្រូវអូនចៅចៅរៃភរិយាអូនចៅអាហ្នឹងទី3អាយ៉ាភរិយាអយកជើងយកស្អាអាយ៉ាភរិយាដូចភាសាខ្មែរនិយាយអាយ៉ាអាយ៉ាហ្នឹងអញ្ចឹងអាយ៉ាភរិយាភរិយាហ្នឹងស្មើម្ចាស់ហ្នឹងម្ចាស់ម្ចាស់ហ្នឹងបានន័យថារបស់ទាំងអស់បើប្រពន្ធមិនអនុញ្ញាតប្តីឯងមិនអាចប្រើបានទេមែនទេញាតិអូមបើរបស់ប្រពន្ធទាំងអស់ណាប៉ែកញាតិប៉ែកឯងណាបើអូនមិនអនុញ្ញាតទេប៉ែកឯងគ្មានសង្ឃឹមឡើយណាហ្នឹងម្ចាស់ហើយមែនទេញាតិអូមម្ចាស់ហើយហ្នឹងហើយម្ចាស់ម្ចាស់លើប្តីម្ចាស់លើទ្រព្យរបស់ប្តីម្ចាស់លើរបស់ទាំងអស់គឺជាម្ចាស់បើអូនមិនឲ្យប៉ែងអត់ហើយស្អីក៏ដោយលុយកាក់ស្អីក៏ដោយបើតាមិនអនុញ្ញាតគឺគ្មានសិទ្ធនេះប្រពន្ធទី3ប្រពន្ធទី4មេត្តាភរិយាប្រពន្ធនឹងដូចម្ដាយអញ្ចឹងអានឹងគាត់បើបន្តិចខ្ញុំគាត់បើ
អេហត់ហត់ទៅធ្វើម៉េចប្រពន្ធខ្លះសុខចិត្តដាក់ខ្លួនដូចម្ដាយថ្នមបុតមែនទេញោមហ្នឹងហ្នឹងហើយហ្នឹងហើយប្រពន្ធដូចម្ដាយប៉ុន្តែបើប្រពន្ធទុកប្តីដូចកូនបើនេះតែខ្លួនឯងជាម្ដាយប្តីបើអាចល្អទុកខ្លួនឯងជាឪពុកទុកប្រពន្ធដូចកូនដែរអាហ្នឹងនៅមួយគ្នាសុខហ្មងជឿទេនិយាយរមជឿទេតែបើសិនតែទឹកតាំងខ្លួនឯងជាម្ដាយតាំងប្តីជាកូនពេលខ្លះអត់សូវសុខទេព្រោះប្តីអត់ព្រមបាក់ថ្មងតាមនឹងអត់ទៅអត់ត្រូវគ្នាប៉ុន្តែបើសិនតែម៉ាក់នេះប្រពន្ធអាចល្អខ្លះមិនមែនល្អទាំងអស់ណាល្អខ្លះថ្នមប្តីថ្នាក់ថ្នមប្តីមើលថែប្តីដូចមើលថែកូនរបស់គាត់អញ្ចឹងណាហើយមានប្តីខ្លះគេលែងហៅប្រពន្ធគេប្រពន្ធហើយទៅទៅហៅម៉ែទៅវិញហីវាខូចហេតុអីណាណាមានតែចម្រៀងខ្លះគេថាម៉ែប្រពន្ធហ្នឹងហើយអញ្ចឹងវាខូចមកពីយើងដែរទេម៉ែនេះញោមណោះទីម៉ានមិញទី4ទី5ភកនិកភរិយាប្រពន្ធហ្នឹងដូចប្អូនស្រីអញ្ចឹងឆ្លាញ់ប្តីប៉ុន្តែខ្លួនឯងទុកដូចជាប្អូនស្រីអញ្ចឹងញោមស្គាល់ប្អូនស្រីដឹងហើយដឹងតែចរិតប្អូនស្រីអមិចខ្លះដែលគោរពដែលឆ្លាញ់បងប្រុសមែនទេញោមណោះអញ្ចឹងប្តីដូចបងប្រុសប្រពន្ធដូចជាប្អូនស្រីអាហ្នឹងក៏អត់ឆ្លោះគ្នាដែរសบายគ្នាហើយមែនទេញោមណោះព្រោះខ្លួនឯងដឹងតែជាប្អូនឯប្តីដឹងតែជាបងប៉ិនក៏មាយច្រើនពេកណាប្អូនហ្នឹងតែមាយច្រើនមានអាបងតាត់កពប់នោមហ្នឹងអញ្ចឹងអាហ្នឹងផ្ដាំមកហើយឮតែប្អូនអូមាយចេះចុះអាហ្នឹងត្រូវហើយត្រូវហើយមិនស្រួលទេបងកាចដែរមិនស្ពេកខ្លះទី6សក្ខៃសក្ខៃហ្នឹងសខដល់ស្អីហើយភរិយាបើអត់ទេអត់មានស្អីសក្ខៃសក្ខៃសក្ខៃបើសក្ខៃហ្មងច្រឡំសក្ខៃសខស្អីហ្មងសក្ខៃហ្មងសក្ខៃភាពហ្នឹងហើយសក្ខៃភរិយាភរិយាហ្នឹងស្មើសម្លាញ់ហ្នឹងហើយសម្លាញ់បើញ៉ាំស្វាសម្លាញ់ដែរអបអានគ្នាមិនខ្លះពួកម៉ាអេអឺអេសុខបាយវ៉ៃបាយគ្នាយូរហ៎នេះម៉េចអត់អីសុខបាយម៉ែអើយសុខបាយហ្នឹងសម្លាញ់ស្មើគ្នាមើលស្មើគ្នាហ្មងហ្នឹងហើយប្តីអឺអឺម៉េចហ្នឹងងែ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 ងហ្នឹងទៅអាហ្នឹងហើយគេហៅថាប្រពន្ធស្មើសម្លាញ់ទី7ទាសីភរិយាប្រពន្ធដូចកិច្ចនៅផ្ទះអញ្ចឹងស្មាននិយាយពីយប់មិញហ៎ញាតិញោមដឹងណារឿងយប់មិញហ៎ប្រពន្ធទៅដូចជាកញ្ចះអ្នកបំរើនៅផ្ទះអញ្ចឹងណែទាំងអស់ហ្នឹងដែលពុទ្ធព្រះអង្គសម្ដែងថាមនាលនាងសុជាតាតើនាងជាប្រពន្ធមួយណាញាតិញោម7យ៉ាងហ្នឹងឆ្លើយមកថានាងឆ្លើយថានាងប្រពន្ធមួយណាអត់កុហកព្រះទេព្រះអង្គសួរមិនឆ្លើយអញ្ចឹងហ្នឹងហើយប្រពន្ធមួយណាប្រពន្ធនាងថាបបិទ្ធព្រះអង្គនាងអត់ឆ្លើយនាងថាបបិទ្ធព្រះអង្គចាប់ពីពេលនេះតទៅខ្ញុំព្រះអង្គនឹងធ្វើខ្លួនឯងជាមេត្តាភរិយាឃើញទេញ៉ែទេអងជាមេត្តាភរិយាឬជាភកនិភរិយាឬជាប្រពន្ធដូចជាម្ដាយឬប្រពន្ធដូចជាប្អូនស្រីអើហ្នឹងហើយអញ្ចឹងធ្វើអាទី4ហ្នឹងអាទី5ក្រៅពីនឹងគឺខ្ញុំម្ចាស់ឈប់ធ្វើហើយអូស្លូតាំងពីនឹងមក
កម្មមុនមានឯណាវៈតកាភរិយាចង់ឲ្យសម្លាប់ប្តីមួយថ្ងៃមួយជេរនោះជេរជេរនោះជេរតាំងតែរឿងឯងអញ្ចឹងដល់ចាប់ពីពេលហ្នឹងមកស្លូណាញោមណាអញ្ចឹងយ៉ាងណាមិញញោមញោមស្រីស្រីទាំងអស់ទាំងប្អូនស្រីទាំងបងស្រីទាំងញោមស្រីទាំងអស់គ្នាគួរបដិបត្តិខ្លួនឯងដូចនាងសុជាតាជាមេត្តាភរិយាឬក៏ជាភក្កនិភរិយានឹងល្អហើយប៉ុន្តែបើទោះទោះអាមិនសូវល្អត្រង់តែប្តីវាចាស់ពេកនេះអញ្ចឹងដល់ប្តីចាស់ពេកវាអត់ត្រូវគ្នាបដោយហីហ៎ញោមចង់ធ្វើឲ្យប្រពន្ធទីម៉ានក៏អត់ត្រូវដែរតែមិនសំបញ្ជាក់តែធននេះមិនមែននិយាយទាំងអស់គ្នាមកអញ្ចឹងទេណាញោមបាទនេះថាមួយចំនួនធំគឺមិនសូវសុខគ្នាទេតែវាមានខ្លះក៏គាត់សុខរហូតចឹងដែរប៉ុន្តែនេះមួយចំនួនធំដែលព្រះអង្គសម្ដែងថាវិវិនិះឬហ៎ញាតិញោមណាវិនិះវិនិះទ្រព្យសម្បត្តិវិនិះហិនហោចខ្លោចផ្សាផ្សេងផ្សេងចិត្តក្រំគ្រាមិនសុខមិនស្ងប់ទៅណាមកណាមិនហ៊ានទៅណាយូរខ្លាចគេលួចប្រពន្ធឯងវិចាស់ធ្វើយ៉ាងម៉េចឲ្យតែឯងនឹងវាស្អាតតនុយធ្វើម៉េចឲ្យវាសមដើម្បីឲ្យសម្រស់នឹងវាក្មេងវាសមជាមួយប្រពន្ធបើវាទីងអត់រួចញោមហុកជាងហើយមកទីង20ជាងទៅមិនរួចទីងវាអត់រួចណោតូលៀបលុនម៉េចក៏ទៅអត់រួចប៉ុន្តែបើត្រឹម3ជាងថ្ងៃប្រពន្ធ20ជាងអានឹងទីងគ្នាបានមែនទេញោមប្រពន្ធនេះចំណាស់ប៉ាឡោជើជួនកាកដាអាចទីងគ្នាបាន20ជាងហ៎ប៉ុន្តែបើដល់6ជាងមកទីង20អូយទីងរួចទេណាអត់ទេទីងមួយទីងដល់ងាប់ខ្លួនឯងនឹងហ្មងហ្នឹងហ្នឹងហើយអញ្ចឹងបានថាចាស់ពេកហ្នឹងគឺព្រះអង្គសម្ដែងថាវិនិច្ឆ័យឥឡូវអាត្មាលើកឡើងចំណុចរឿងរ៉ាវនេះសម័យព្រះមានរឿងមួយព្រះបរមពោធិសត្វព្រះអង្គសម្ដែងជាដករឿងតកបណ្ឌិតណាញាតិញោមតកបណ្ឌិតកាលពីព្រះអង្គនៅជាប្រពោធិសត្វនាមថាតកបណ្ឌិតបាទតកបណ្ឌិតតកបណ្ឌិតនេះគាត់មើលឃើញវ័យរបស់គាត់វាចាស់ហើយមិនមានប្រពន្ធគាត់ក៏សម្រេចចិត្តគិតថាការដែលយកប្រពន្ធយកគ្រួសារនេះជារឿងមិនល្អទេហើយពិបាកយកចិត្តពិបាកយកថ្លើមពិបាកទំនប់បំរុងពិបាកក្នុងការឲ្យតម្លៃទៅលើនាងជាប្រពន្ធណាស់អញ្ចឹងក៏ចូលទៅក្នុងព្រៃបោះយាតាបោះទៅពពុទ្ធិស័តណាញោមអញ្ចឹងនាមថាតកតបឬហៅថាតកបណ្ឌិតហ្នឹងហើយដល់ទៅពេលចូលទៅបួសអញ្ចឹងទៅនិយាយអំពីសេដ្ឋីម្នាក់នៅក្រុងពារាណសីមានកូនកំងម្នាក់កាចឲ្យប៉កែជេដូចនាងមិញអញ្ចឹងប៉កែណាជេនោះជេជេនោះជេអត់តានមានប្តីឯងនៅកំងឯងប៉ុនជេអ្នកម្រើអ្នកឯងធ្វើការនៅផ្ទះជេទាំងអស់រហូតដល់ថ្ងៃមួយវាថ្ងៃចន្លោះល្អប្រសើរពួកអនៈបំរើនោះវាគុំអញ្ចឹងគុំក៏ចាប់នាងកូនកំមនឹងបានក៏យកនាងនឹងទម្លាក់ទឹកចោលទៅជេបាក់ហើយជេយកអាចវាយនាយកូនបាចវាយនាយនឹងទម្លាក់ទឹកចោលទៅនាងនេះស្រែកឲ្យគេជួយក៏គ្មានអ្នកជួយទេព្រោះវាពេកទៅហើយអញ្ចឹងគ្មានអ្នកគេជួយគេស្អប់គ្រប់គ្នានាងនឹងក៏អណ្ដែតទៅសែតាមទឹកនឹងទៅតើអណ្ដែតទៅវាទៅដល់កន្លែងអាស្រមរបស់តាបោះនេះឈ្មោះតកបណ្ឌិតនេះតាបោះឃើញមនុស្សអញ្ចឹងក៏តាបោះទៅស្រមមនុស្សជួយសង្គ្រោះដល់ឲ្យជួយសង្គ្រោះនាងឯនេះក៏ចាប់ដើមគិតថា
តាមពិតគាត់នេះអ្នកមានគុណអញ្ចឹងបើសិនជាយកគាត់នេះធ្វើជាប្តីតណាបែបជារឿងប្រសើរប៉ុន្តែតាបោះហ្នឹងថ្មនិយាយមិញចាស់នៅចាស់ហើយតកមនិតចាស់ហើយប៉ុន្តែបើខ្ញុំមិនយកចិត្តតាហ្នឹងទេតាហ្នឹងប្រកាសជាមិនអាចឃុំក្រងមើលថែខ្ញុំបានទេព្រោះហើយខ្ញុំក៏មិនដឹងទៅនៅឯណាទៅពឹងឯណាដែរបែកងាប់ហើយអញ្ចឹងយកតានេះជាខែលហើយក៏លួងលោមតបោះហ្នឹងពងបានសម្រេចឈានសមាបត្តិអីណាញោមហោះហើរបានណាតតកតបោះហ្នឹងហោះហើរបានណាតែវាហោះហើរអ្នកក្លាហានមិនអាចរួចពីកណ្ដាប់ដៃស្រីស្អាតពោវត្តអត់អាចរួចកណ្ដាប់ដៃស្រីស្អាតនេះចេញចរិតមាយារបស់ស្ត្រីដើម្បីឲ្យតបោះនឹងដឹងមាយាចេះមាយាចោះមាយាចេះញាតិញោមស្គាល់មាយាណាមាយារបស់ស្ត្រីមានជាង30មាយាមកធ្លាប់ទេហើយប៉ុន្តែភ្លេចអស់ហើយអញ្ចឹងច្រើនមាយាណាញោមញាតិញោមស្គាល់មាយាណាញោមស្អីស្អីមាយាមាយាហ្នឹងលាក់ពុតលាក់ត្បុតណាញោមទីហោថាឃើញប្រុសប្រុសតលាក់សក់អាហ្នឹងក៏មាយាដែរមាយាមួយអាហ្នឹងហ៎មែនណាញ៉ាំហឺនោះមែនតើណាបើលាក់សក់ធ្វើជាធ្វើមិនសាយជាមិនជាអត់មានមនុស្សអត់ប្រឹកនេះតើមានចាប់ដើមធ្វើអញ្ចឹងហើយដល់ពេលមានមនុស្សប្រុសទៅចាប់ក្មេងៗមកបលែងលេងហើយមនុស្សប្រុសគេនៅក្បែរហ្នឹងទៅបលែងក្មេងថាម៉េចអាហ្នឹងក៏មាយាដែរចាំមើលថ្ងៃណាមានពេលខ្ញុំទេអស់មាយាហ្នឹងប៉ុន្តែទេនៅនេះមិនត្រូវរឿងទេតើទេនៅស្រុកខ្មែរយើងបើស្រុកខ្មែរហ្នឹងខ្លះមិនត្រូវរឿងទៀតណាញោមប៉ុន្តែយ៉ាងណានេះមាយារបស់ស្ត្រីតបោះនឹងឃើញមាយាហ្នឹងទ្រាំមិនបាននៃការត្រលត្រង់ឈាមសមាបត្តិហ្នឹងទេញោមក៏សម្រេចចិត្តយកនាងធ្វើប្រពន្ធទៅដាច់អស់អាលេងឈាមចេះហោះលែងកើតបដហើយឃើញទេអញ្ចឹងបានអ្នកក្លាហានមិនអាចរួចពីកណ្ដាប់ដៃស្រីស្អាតឡើយណាញោមអញ្ចឹងក៏លែងទៅនៅអាស្រមនេះពពោធិសត្វណាមិនមែនអ្នកផ្សេងទេណាតួអង្គពពុទ្ធណាដែលដាច់ឈៀនដោយសារតែនាងនោះហ្នឹងហើយក៏ខ្លួនឯងវិចាតរុនតរីហើយនាងក៏នៅក្មេងមិនអាចនៅក្នុងព្រៃបានទេបើនៅម្នាក់ឯងអូខេមិនអីទេប៉ុន្តែនេះមានគ្នាហើយអញ្ចឹងក៏នាំទៅនៅក្បែរក្រុងជាក្រុងមកហើយប្រកបអាជីវកម្មឬក៏រោចិញ្ចឹមជីវិតបន្តិចបន្តួចអញ្ចឹងទៅតែនាងនោះមិនមែនស្រឡាញ់តានឹងស្មោះហើយណាជាខែលតាមែនទេញោមរឿងហ្នឹងមិនចឹងមិនណោះដល់ទៅពេលហើយថ្ងៃមួយពួកចៅចូលទៅប្លន់ក្នុងនគរហើយចៅហ្នឹងវាខូចឲ្យតានាងណាស្អាតចាប់យកទៅហើយមកចាប់ចាប់ចំប្រពន្ធតកបណ្ឌិតនេះញោមយកទៅហ្នឹងចំមកប្រពន្ធនេះវាណាស់ដែរឃើញចៅក្មេងអាប្តីឯងវាចាំងបារើចរិតមាយាដល់ដែរដើម្បីយកចៅហ្នឹងទៅប្តីឃើញទេញោមញោមហើយក៏គិតបើសិនជាលោកចៅស្រឡាញ់ខ្ញុំស្មោះខ្ញុំក៏សុខចិត្តស្រឡាញ់លោកចៅឯងដែរហើយខ្ញុំរាល់ថ្ងៃហ្នឹងបានតែលោកចៅឯងចាប់មកនេះអោចង់ដាច់ខ្យល់នេះចាំយូរពួកប្តីរាល់ថ្ងៃហ្នឹងចាស់ទៅរុនទៅរៀនហ្នឹងឥឡូវហ្នឹងសុំឲ្យលោកចៅឯងទៅសម្លាប់ប្តីខ្ញុំចោលបើមិនអញ្ចឹងណាចាប់ខ្ញុំមកអញ្ចឹងណាប្រកាសជាប្តីខ្ញុំស្វែងរកហើយហើយតែស្វែងរកហើយលោកចៅឯងបើយកខ្ញុំក៏មិនសុខដែរប៉ណ្ណបើលោកចៅឯងស្រឡាញ់ខ្ញុំសម្លាប់ប្តីខ្ញុំចោលទៅ
ោវាព្រមដែរវាស្រឡាញ់ឃើញស្អាតមែនទេញោមណោះអាណាងាយប្លន់បានប្រពន្ធគេស្អាតម្លឹងម្លឹងអញ្ចឹងក៏ប្រាប់ត្រូវគ្នាក៏ឲ្យសួរនាងហ្នឹងថាធ្វើម៉េចបានសម្លាប់ប្តីនាងបានអញ្ចឹងនាងហ្នឹងថារឿងសម្លាប់ទុកឲ្យខ្ញុំខ្ញុំមានអបាយកលសរសេរសារលិខិតណោះថាបបិទ្ធព្រះស្វាមីជាទីស្រឡាញ់របស់អូនអើយណាក្នុងសបុតសិតតែមលហែមអញ្ចឹងណាញោមពេលនេះអូនកំពុងតែជាប់នៅក្នុងកណ្ដាប់ដៃរបស់ចៅហើយប្រហែលជាគេមិនអាចទុកជីវិតអូនបានឡើយហ៎ញ៉ែញោមហើយសុំឲ្យបងមកដោះអូននៅកន្លែងនេះកន្លែងនេះអញ្ចឹងណាញោមដើម្បីឲ្យរួចខ្លួនបើមិនអញ្ចឹងទេពួកចៅកំណាចចិត្តអប្រៃនេះនឹងធ្វើបាបអូនការនិយាយដូច្នេះឲ្យតានឹងទៅចៅសម្រាប់តានឹងចៅហើយញោមហើយហ្នឹងហើយសម្រាប់ចៅហើយទៅដល់សម្រាប់ចៅហើយប៉ុន្តែតានឹងគាត់អត់មានគិតរឿងអីទាំងអស់ខ្លាចបាត់ប្រពន្ធនឹងហ្មងស្រឡាញ់ពេកហើយណាដល់វាក់ស្រឡាញ់ហើយណាញោមកុំខ្វល់រឿងអីពោះសុកចិត្តដាច់ឈាននៅសាររឿងអញ្ចឹងទៅហើយអញ្ចឹងបាច់ខ្វល់អីសំខាន់កុំឲ្យតែប្រពន្ធហ្នឹងវាស្លាប់ខ្លួនទៅធ្វើដំណើរទៅដល់កន្លែងហ្នឹងទៅដល់កន្លែងហ្នឹងនាងហ្នឹងញឹមហ្មងសបាយចិត្តហ្មងចឹងណាសបាយចិត្តប្រាប់តាណែបងចៅនឹងមានយោមស្ងាបដើបដើហើយញោមប្រហែលជាចង់លឹះម៉ោងហើយអញ្ចឹងអីចិត្តចប់ហើយតិចទៀតចប់ហើយប្រាប់ថាលោកបងចៅអើយនេះតាកចាស់នេះប្តីខ្ញុំហ៎ប្រាប់យ៉ាងហ៎ខ្ញុំហ៎តាកចាស់ណាប្តីខ្ញុំហ៎ឥឡូវចូលចាប់ចោះចាប់ជាប់ចងជាប់អីសពគ្រប់ហើយនិយាយផ្លែផ្កាឲ្យប្តីហ្នឹងតាមពិតយើងមិនស្រឡាញ់តែឯងទេតែដោយសារយើងវាអត់មានអ្នកជួយថែយើងតើបានយើងយកតែឯងជាខែលហ៎ឥឡូវនេះប្តីខ្ញុំពងចងតែឯងហ្នឹងឯងប្តីខ្ញុំប្តីចៅហើយចាប់ពីពេលនេះទៅមានអ្នកថែមានអ្នកមើលហើយអញ្ចឹងតើឯងនឹងត្រៀមងាប់ហើយទៅថាអញ្ចឹងទៅបានតកបណ្ឌិតនឹងលោកគិតណាញោមនេះដែលដាល់ផ្លូវខុសមួយគ្រាកាលនោះកាលនៅក្មេងម៉ៃថាការដែលមានភរិយាគឺវាមិនសូវស្រួលទេទៅបានទៅនៅក្នុងព្រៃតែសុខចិត្តដាច់ឈាមដោយសារនាងនឹងតែឥឡូវនេះនាងនឹងកំពុងតែប្រើពាក្យថាយើងយកតែឯងជាខែលទេហ្នឹងញ៉ែញ៉ោមអញ្ចឹងមានវិបតិមានវិបតិសេរីខ្លួនឯងប៉ុន្តែចៅចាប់បានធ្វើទរណកម្មវៃផងធ្វាក់ផងគាត់នៅតែប្រើពាក្យមួយថាមនុស្សបើមានគុណធម៌គេជួយសង្គ្រោះយើងហើយគួរនឹងមានគុណធម៌ដាក់គេវិញថាតែប៉ុណ្្នឹងឯងញ៉ែញ៉ោមវៃមិនក៏មិនឈឺក៏មិនត្អូញក៏មិនស្រែកអីទាំងអស់អត់អត់ធូនអត់ស្រេចអីទាំងអស់នៅតែប្រើពាក្យថាមនុស្សបើមានគុណធម៌ជួយគេហើយគេប្រកបជានឹងជួយយើងវិញប្រើតែពាក្យប៉ុណ្ណឹងចោលវាឆ្ងល់ព្រោះសម្រាប់មនុស្សច្រើនអ្នកហើយវាមិនដែលឃើញអាណាដូចមិនតក់ slot ដូចតាហ្នឹងចាត់ចាស់ចណាស់ហ្នឹងហើយវាយប៉ុណ្ណឹងហើយនៅតែរឹងមាំហើយនៅតែប្រើពាក្យអញ្ចឹងថ្ងៃមួយក៏វាយឲ្យពោលពាក្យអញ្ចឹងគាត់ក៏យកតាហ្នឹងមកសួរមិនបានតែឯងចូលចិត្តប្រើពាក្យនឹងវាមានហេតុអីបានប្រើពាក្យថាមនុស្សមានគុណធម៌ជួយគេឲ្យគេនឹងជួយយើងវិញទៅបានតាបោះតកបណ្ឌិតហ្នឹងគាត់ពោលថាបបពិតលោកចៅខ្ញុំជួយនាងហ្នឹងជាប្រពន្ធរាល់ថ្ងៃហ្នឹងណាខ្ញុំជួយដោយស្មោះព្រោះបើសិនជាអត់មានខ្ញុំកាលនោះនាងហ្នឹងគឺប្រកាសជាស្លាប់ហើយព្រោះគេត្រូវបណ្ដែតទឹកដោយសារ
នាងនឹងខូចអីអញ្ចេះអញ្ចោះអីចឹងទៅអញ្ចឹងណាទោះបីខ្ញុំស្លាប់ក៏គុណធម៌របស់ខ្ញុំមិនស្លាប់ឡើយហើយខ្ញុំសង្ឃឹមថាគុណធម៌ដែលខ្ញុំបានជួយគាត់ហើយនោះនឹងមានអ្នកណាជួយខ្ញុំវិញតែបើមិនជួយក៏ហើយចោះខ្ញុំត្រូវតន្ទិញពាក្យនេះដើម្បីឲ្យអ្នកទាំងអស់គ្នានឹងឮហើយដឹងរឿងងាវចឹងក៏គិតអីប្រហែលតានេះជួយសង្គ្រោះជីវិតម្លឹងហើយនៅតែចង់ទាត់តានឹងចង់សម្លាប់តានឹងចោលចិត្តតម្រមអញចោលថ្ងៃមុខទៅពេលវាមានប្រុសមួយទៀតវាចង់សម្លាប់អញចោលចោលហ่ะអញ្ចឹងក៏ប្រើល្បិចហៅនាងនឹងទៅក្រៅហៅទៅក្រៅទៅក៏ធាក់មួយជើងទៅលាក់ក្នុងជ្រោះនោះទៅងាប់បាត់ទៅខ្ញុំអឺមិនងាប់អឺងាប់មួយជើងទៅលាក់ជ្រោះទៅនឹងងាប់ដុំណាលើកនេះមានអាគេស្រង់មកជ្រោះនោះចាប់ផ្ដើមលែងតកបណ្ឌិតនឹងថាអ្នកឯងមានគុណធម៌ល្អណាស់ខ្ញុំលែងធ្វើចោលហើយចង់ទៅនៅជាមួយអ្នកឯងទេកុំទៅជាមួយយើងចាប់ពីពេលនេះទៅយើងបោះជាតាបោះវិញហេបើតែឯងទៅបោះខ្ញុំបោះជាមួយតែឯងលែងធ្វើចោលបានឈានគ្នាទៅទៅកើតព្រំលោកអស់ទៅណាខ្ញុំក៏ឯងមកទៅកើតព្រំលោកបានចូលព្រំលោកសំបារមីហ្នឹងបានត្រាស់ដឹងជាពុទ្ធក្រោយមកច្រើនជាតិណាមែនតិចទេណាខ្ញុំច្រើនណាប៉ុន្តែនេះស្មារតីកុំភ្លេចគឺចាស់ជ្រុលពេកណាញាតិញោមកុំភ្លេចថាគេស្មោះនឹងយើងណាតាមពិតជាខែលរបស់គេទេអញ្ចឹងបានព្រះអង្គថាអ្នកដែលចាស់បុរសដែលមានវ័យចំណាស់ថាម៉េចមើលពាក្យមិញថាម៉េចបើតែចាស់ហួសពេកហើយមានតម្រេចដោយក្តីតណ្ហានាំយកស្រីក្មេងមកធ្វើភរិយាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យអញ្ចឹងបានជាគតិក្នុងការពិចារណាក្នុងគាថាបារាភវសូត្រទី10នេះដែរ